الحمد لله وحده والصلاة والسلام على من لا نبي بعده وعلى آله وصحبه ومن والاه وبعد والسلام عليكم ورحمة الله وبركاته نكنون قبي القرآن كنون جمبوك الإسراء آيات اسم باي باي الله سبحانه وتعالى بأني منتولتها وقضى ربك ألا تعبدوا إلا إياه وبالوالدين إحسانا មានន័យថាហើយម្ចាស់របស់អ្នកបានដាក់បទបញ្ជាថាចូលពូអ្នកគុំគោរពសក្ការៈឲ្យសោះលើកលែងតែទៅជាបុត្រទ្រង់តែម្នាក់គត់ហើយចំពោះឪពុកម្ដាយទាំងពីរចូលពូអ្នកធ្វើល្អចំពោះពួកគាត់នៅក្នុងអាយ៉ានេះអល់ឡោះស៊ុមឡាបានផ្ដាំផ្ញើបានដាក់បទបញ្ជាតកតងនឹងបញ្ហាពីរសំខាន់ទី1គឺបញ្ហាតៅហេតដែលជាកតបកិច្ច ដំបូងបំផុតដែលជាកតបកិច្ចសំខាន់បំផុតទៅលើបុគ្គលគ្រប់រូបហើយនឹងបញ្ហាទី2គឺតកតងនឹងការធ្វើល្អចំពោះឪពុកម្ដាយយើងទាំងអស់គ្នាបានដឹងពីគុណបំណាច់ដ៏ធំធេងដែលឪពុកម្ដាយបានធ្វើជាបុគ្គលហើយដូច្នេះនៅក្នុងអាយ៉ាននេះអល់ឡោះស៊ុមឡាបានដាក់បទបញ្ជាឲ្យធ្វើល្អចំពោះឪពុកម្ដាយជាការតបស្នងល្អវិញចំពោះទង្វើល្អដែលពួកគាត់ទាំងពីរបានធ្វើល្អចំពោះកូនៗ ហើយដូច្នេះប្រសិនបើយើងពិនិត្យមើលទៅលើអត្តន័យនេះយើងនឹងឃើញពីភាពធំធេងនៃតៅហេតនៅក្នុងសាសនាអ៊ីស្លាមហើយយើងក៏ឃើញពីភាពធំធេងនៃសិទ្ធិរបស់ឪពុកម្ដាយដែលមានទៅលើកូនៗអល់ឡោះស៊ុបហានតាឡាបានផ្សារភ្ជាប់បទបញ្ជាឲ្យធ្វើអ៊ីបាដាតបទបញ្ជាឲ្យគោរពសក្ការៈទៅជាមួយអល់ឡោះស៊ុបហានតាឡាជាម្ចាស់តែមួយជាមួយនឹងបទបញ្ជាឲ្យធ្វើល្អជាមួយឪពុកម្ដាយទាំងពីរ ហើយដូច្នេះនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺហាមឃាត់ដាច់ខាតការប្រព្រឹត្តរាល់ទង្វើទាំងឡាយណាដែលត្រូវបានចាត់ទុកថាជាទង្វើអកតញ្ញូចំពោះឪពុកម្ដាយកូនៗទាំងឡាយមានភារកិច្ចធ្វើល្អចំពោះឪពុកម្ដាយនិងជៀសវាងឲ្យឆ្ងាយអំពីទង្វើអកតញ្ញូទាំងឡាយទង្វើទាំងឡាយណាដែលនាំឲ្យពួកគាត់ទាំងពីរអអន់ស្រពន់ចិត្តទង្វើទាំងឡាយណាដែលនាំឲ្យពួកគាត់ទាំងពីរ មិនសប្បាយចិត្តកូនៗចាំបាច់ត្រូវតែជៀសវាងព្រោះពួកគាត់ទាំងពីរគឺជាអ្នកមានគុណដ៏ធំធេងទៅលើកូនៗ وصلى الله على نبينا محمد وعلى آله وصحبه أجمعين